សពប្រជាជនអ្នកនៅភ្នំពេញនិងអ្នករស់នៅខេត្តទ <gum> ា <t> ំង6នេះក្រសួងប្រកាសថានឹងមានចំនួនទឹកភ្លៀងព្រោះមានអតិពល4កើតឡើងស្រុកគ្នាក្រសួងធនធានទឹកនិងឧតុនិយមបានជូនដំណឹងថារាជធានីភ្នំពេញខេត្តចំនួន6អាចប្រឈមនឹងចំនួនទឹកភ្លៀងដោយសារមានអតិពលកើតឡើង4ស្រប់គ្នាបានកើតឡើងនៅក្នុងប្រទេសកម្ពុជាដែលតម្រូវឲ្យបងប្អូនមានការប្រុងប្រយ័ត្នបន្ថែមទៀត លេខាធិការជំនាញរបស់ក្រសួងធនធានទឹកនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2021នេះបានបញ្ជាក់ថាបន្តពីបានធ្វើការពិនិត្យនឹងតាមដានជាប្រចាំលើស្ថានភាពអាកាសធាតុរួចមកឃើញថាចាប់ពីថ្ងៃទី6ដល់ថ្ងៃទី11ខែកញ្ញាឆ្នាំ2021នេះអាកាសធាតុនៅកម្ពុជាមានលក្ខណៈប្រែប្រួលគួរឲ្យកត់សម្គាល់មូលហេតុដែលនាំឲ្យមានអតិពលកកឡើង4ស្រុកគ្នារូមមានចរឡងសម្ពីតទៀបឥណ្ឌាប្រព័ន្ធសម្ពីតទៀប ITCZ អូកាត់លើកម្ពុជាសម្ពីតទៀប1006ហិតតោបាសកាល់នៅចំពីលើនឹងខ្យល់សមិត្តព្រីសនឹងបក់ចូលមកលើផ្ទៃដីបង្កើតជាពពកក្រាស់ក្រាស់លក្ខណៈបែបនេះធ្វើឲ្យអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី6ដល់ថ្ងៃទី11ខែកញ្ញានឹងមានស្ថានភាពដូចខាងក្រោម1តំបន់វាលទំនាប ផ្ទៃមេឃឧអាប់មានពពកច្រើនមានភ្លៀងបករន្ទះផ្នែកបន្ទូលក្នុងគម្រិត២បង្គួរទៅខ្លាំងនិងអាចប្រឈមនឹងចំនួនទឹកភ្លៀងដែលហៅថា flash flood នៅខេត្តបាត់ដំបងពោធិសាត់កំពង់ធំកំពង់ឆ្នាំងកំពង់ស្ពឺខេត្តកណ្ដាលនិងរាជធានីភ្នំពេញទី២បណ្ដាខេត្តនៅតាមតំបន់គិពងរៀបជួបភ្នំដងរែកនិងជួបភ្នំក្រវ៉ាញ់ផ្ទៃមេឃឧអាប់ពពកច្រើន អបផ្ស <coughs> េងមានភ្លៀងផ្ករន្ទះផ្នែកបន្ទូលក្នុងកម្រិតពីបង្គូទៅច្រើនរៀបបាយស្ទើគ្រប់ទីកន្លែង3តំបានវត្តសមុទ្រនិងផ្ទៃសមុទ្រមេកអពួរមានបើកច្រើនអបផ្សេងមានភ្លៀងផ្ករន្ទះផ្នែកបន្ទូលកម្រិតពីបង្គូទៅខាងនៅមានខ្សាច់កន្ត្រាក់មានលបឿនវ៉ាសុំជាមួយនឹងរលកសមុទ្រមានកម្ពស់វ៉ាសុំនិងអាចប្រឈមនឹង ចំនួនទឹកភ្លៀងនៅខេត្តកោះកុងនិងខេត្តប្រសិញ្ញុដែលលាយទៅតាមបណ្ដាខោអាចប្រឈមនឹងបាតុភូតរលកសមុទ្រខ្ពស់ៗស្ថានភាពនៅទឹកទន្លេមេគង្គបន្តឡើងជាបន្តបន្ទាប់អាស្រ័យស្ថានភាពដោយបានជម្រាបជូនខាងលើសូមសាធរណជននិងប្រជានេសាទអ្នកធ្វើដំណើរទាំងអស់មេត្តាប្រុងប្រយ័ត្នពីការប្រែប្រួលអាកាសធាតុនិងអាចកើតមានជាយថាហេតុ បាទអង្គុយមិញពុកម៉ែបងប្អូនជទីគោរពប្រាប់អានបាទនេះជាសេចក្តីប្រកាសជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមពាក់ព័ន្ធទៅនឹងស្ថានភាពអាកាសធាតុនៅក្នុងប្រទេសកម្ពុជាបាទហើយក្នុងនោះគឺបងប្អូនដែលរស់នៅតាមបណ្ដាខេត្តមួយចំនួនបាទមានដូចជាខេត្តបាត់ដំបងពោធិសាត់កំពង់ធំកំពង់ស្ពឺកណ្ដាលនិងពិសេសបងប្អូនដែលរស់នៅរាជធានីភ្នំពេញនឹងគឺមានការប្រុងប្រយ័ត្នដោយសារតែចាប់ពីថ្ងៃទី6ដល់ថ្ងៃទី11ខែ កញ្ញាឆ្នាំ2021នឹងមានអតិពល4កើតឡើងស្របគ្នាបាទហើយពេលដែលអតិពលទាំង4នេះកើតឡើងស្របគ្នាគឺថាផ្ទៃមេឃនឹងមានភាពអាប់អួរមានពពកច្រើនមានភ្លៀងផ្គររន្ទះផ្នែកបន្ទូលដែលមានកម្រិតពីបង្គួរទៅខ្លាំងបាទដែលជាហេតុធ្វើឲ្យបងប្អូនត្រូវតែមានការប្រុងប្រយ័ត្នហើយជាពិសេសពេលដែលមានភ្លៀងផ្គរអីហ្នឹងគឺថាសុំកុំចេញក្រៅផ្ទះបើមិនចាំបាច់បាទ បាទចំពោះអត្តបត្រព័ត៌មាននេះខ្ញុំបានសំឝចាប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគ្របលា